ខ្ញុំមកកាន់ឆ្នាំងអីសុខឌីឥឡូវនេះមកកាត់នេះកាត់ដុំៗចឹងហើយសម្អាតឲ្យអស់ស្រាយចឹងដុំៗចឹងទាំងអស់
đập hơi để nó sạch ra. สวัสดีบ้องๆเนาะគ្នាឥឡូវនេះយកហើយចាអត់បានឆាទេចាវីដេអូមួយហ្នឹងគឺត្រូវដាប់បកចេញទាំងអស់ហើយឆាឲ្យស្អាតដើម្បីគូចានេះជាងយកដល់ខ្លឹមចឹងបងប្អូនណាចានេះយើងយកបកឲ្យអស់ស្រាយនេះចេញហើយនេះឲ្យអស់ស្រាយចេញហើយដើម្បីយកខ្លឹមឆាឲ្យស្អាតនិងគូសម្រាប់ឆ្លាក់ចឹងបងប្អូនណាចា ចាំប្រាប់ចឹងខ្លងមួយទៀតហើយស្អែកបានឆាបឥឡូវយកទៅឲ្យបានសម្អាតដំដំធ្លាក់ចេញមកដាក់ឲ្យអស់ស្រាយ ចា៎អរគុណសម្រាប់ការមើលវីដេអូសូមជួយ subscribe ម្នាក់មួយផងនិងទទួលបាន វីដេអូថ្មីជាបន្តទៀតចា៎នេះការដាប់បកសម្អាតចា៎អរគុណ